ទស្សនាទិដ្ឋភាពតារាតារាប្រជែងសម្រស់នៅក្នុងកម្មវិធីមង្គលការសឹមសូលីកានិងលោកអេងរិទ្ធីពិធីរៀបមង្គលការរបស់ពិធីការនីសឹមសូលីកានិងលោកអេងរិទ្ធីបានប្រព្រឹត្តទៅយ៉ាងរលូនដោយមានការចូលរួមពីសំណាក់មិត្តទាំងក្នុងនិងក្រៅសិល្បៈជាច្រើនកាលពីថ្ងៃទី9ដោយនៅក្នុងកម្មវិធីនោះគេសង្កេតឃើញមានតារាថ្មីចាស់ជាច្រើនបានបង្អួតសម្រស់ជាមួយនឹងការលេងម៉ូដសម្លៀកបំពាក់និងគ្រឿងអលង្ការពេជ្រដ៏ស្រស់ស្អាតក្រៅពីកូនក្រមុំនិងកូនកំលោះដែលលេចធ្លោនៅក្នុងកម្មវិធីមង្គលការរបស់ខ្លួនគេសង្កេតឃើញមានភ្ញៀវកិត្តិយសដែលភាគច្រើនជាអ្នកសិល្បៈនោះក៏មានភាពស្រស់ស្អាតមិនចាញ់គ្នាប៉ុន្មានដែរតារាជាច្រើនដែលមានទាំងតារារៀមច្បងនិងតារាចំនួនក្រោយនោះសុទ្ធតែលេចមុខនៅក្នុងថ្ងៃមង្គលការរបស់សឹមសូលីកាដែលមានដូចជាអ្នកនាងយុកចិន្ដាចនច័ន្ទលក្ខណាសុកសមាវតីសឹមនារីរតឆៃលីដឡែនអឿនស្រីមុំឌួងសូរីដាសរាយសក្កណាសូដានីតាណាសាឌីសុភ័ក្រកុសមាលោកយ៉ែមសំអូនអុកណារីមណាខុននិងយឹមណារាជាដើមក្នុងនោះផងដែរក៏មានការជូនពរឲ្យគូស្វាមីភរិយាមួយគូនេះស្រឡាញ់គ្នាជារៀងរហូតនិងឆាប់មានកូនប្រឡែងលែងទៀតផងគេចាំបានថាមុនសម្រាប់ចិត្តរៀបការសឹមសូលីកានិងលោកអេងរិទ្ធីបានស្រឡាញ់និងរួមរស់ជាមួយគ្នាជាច្រើនឆ្នាំមកហើយបាននេះគឺជារូបថតជាច្រើនសញ្ញាដែលបង្ហាញដោយតារាសិល្បៈនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយការលេងម៉ូដសម្លៀកបំពាក់រួមជាមួយនឹងការតុបតែងខ្លួនរបស់ពួកគេគឺសុទ្ធតែស្រស់ស្អាតនិងប្លែកប្លែកតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News